តបងប្អូនអរគ្នាថ្ងៃហ្នឹងគឺនាំបងប្អូនអរគ្នាមកមើលថាខ្ញុំចំណាយអស់ប៉ុន្មានពេលខ្ញុំទៅផ្សារម្ដងណានេះថ្ងៃហ្នឹងគឺខ្ញុំបានទិញជាមួយនឹងគ្រឿងក្នុងមាន់ហើយនឹងពេញប៉ោះបងប្អូនហើយសម្រាប់គ្រឿងក្នុងមាន់ហ្នឹងគឺខ្ញុំទិញអស់4000ហើយជាមួយនឹងពេញប៉ោះវិញគឺមួយថង1000អញ្ចឹង3ថងហ្នឹងគឺ3000ណាបងប្អូនយ៉ាបន្តមកទៀតក៏ខ្ញុំបានទិញជាមួយនឹងពងមាន់ដែរសម្រាប់ពងមាន់នេះគឺខ្ញុំទុកចំអិនអាហារពេលព្រឹកទៅធ្វើការអញ្ចឹងហើយយើងទិញវាមកទុកចឹងមកបន្តមកទៀតខ្ញុំមកនាំបងប្អូនអរគ្នាមកសម្អាតគ្រឿងក្នុងមាន់របស់យើងនឹងគឺមានថ្លើមហើយនឹងសួតមាន់ហ្នឹងបងប្អូនមុននឹងយកវាសម្អាតនេះដាក់អំបិលច្របាច់វាឲ្យនិយាយទៅសម្រាប់ថាកុំច្របាច់ខ្លាំងពេកប្រយ័ត្នបែកនិយាយទៅបងប្អូនច្របាច់ឲ្យវាច្រាមមកហើយសម្អាតឈាមកកនៅលើមាន់ហ្នឹងអាហ្នឹងឆ្អាបបងប្អូនយកវាឲ្យស្អាតមកហើយយើងក៏មានជាមួយនឹងគុជមាន់ដូចគ្នាដែរបងប្អូនសម្រាប់គុជមាន់វិញយើងកាន់តែសម្អាតវាឲ្យស្អាតហើយឲ្យសូស្គូហ្មងដើម្បីអីឲ្យពេលយើងញ៉ាំទៅមានផាសុកភាពរបស់បងប្អូនញ៉ាំធ្វើឲ្យស្អាតញ៉ាំហើយក៏អត់មានទំនុកចិត្តលើខ្លួនឯងដែរអញ្ចឹងធ្វើឲ្យស្អាតមកហើយបន្ទាប់មកទៀតយើងមកលាងជាមួយនឹងពេញប៉ោះរបស់យើងគឺលាងវាឲ្យស្អាតមកបងប្អូនបន្ទាប់មកចាំយើងមកចិតវាធ្វើការចិតវាជាចំណិតល្មមមកបងប្អូនឆាចិតរបៀបម៉េចបងប្អូនតាមបេះដូងបងប្អូនចិតតែសម្រាប់ខ្ញុំចិតបែបនេះអញ្ចឹងបន្ទាប់មកទៀតយើងក៏មកហាន់ជាមួយនឹងសាច់របស់យើងហ្នឹងយើងហាន់វាល្មមមកកុំហាន់ទូចពេកឬក៏ធំពេកអីចឹងហាន់មកល្មមដើម្បីយើងឆាទៅឲ្យវាចូលជាតិគ្នាហើយឆ្ងាញ់ចឹងបងប្អូនបន្តមកទៀតយើងមកធ្វើការចិញ្ច្រាំជាមួយនឹងខ្ទឹមរបស់យើងខ្ញុំដាក់លាយជាមួយនឹងខ្ទឹមក្រហមដែរដើម្បីយកទៅឆាទៅវាឈ្ងុយហើយយើងមានជាមួយនឹងម្ទេសទៀតមកឆាទៅគឺថារឹតតែឆ្ងាញ់ហ្មងបងប្អូនអញ្ចឹងចាក់ប្រេងឆាទៅដាក់គ្រឿងក្រៅរបស់យើងនឹងចូលមកមានខ្ទឹមម្ទេសហ្នឹងឆាចូលគ្នាមកបងប្អូនបន្ទាប់មកចាំយើងយកសាច់របស់យើងហ្នឹងគ្រឿងក្នុងរបស់យើងហ្នឹងទៅមកលីងជាមួយនឹងខ្ទឹមឲ្យវាកាន់តែឈ្ងុយទៀតអញ្ចឹងមកលីងវាឲ្យវាឈ្ងុយហើយចាំយកមកធ្វើការបងគ្រឿងតណាបងប្អូនហើយសម្រាប់គ្រឿងក៏អត់មានអីច្រើនទេបងប្អូនគឺខ្ញុំមានជាមួយនឹងស្ករសទឹកត្រីជាមួយនឹងម្សៅរ៉ូឌីហើយនឹងប្រេងខ្យងអញ្ចឹងបងប្អូនអាចបងតាមចំណូលចិត្តបងប្អូនចង់ដាក់អីមុនក៏បានដែរណានិយាយទៅឆាហ្នឹងងាយទេគ្រាន់តែឆាគឺបងប្អូនចេះហើយអញ្ចឹងហើយបងប្អូនអាចឆាតាមចំណូលចិត្តបងប្អូនបានតោះពីយើងបងគ្រឿងហើយយើងត្រឡប់វាឲ្យវាចូលជាតិគ្នាតិចមកចាំយើងមកធ្វើការបងបន្លែចូលបងប្អូននិយាយរួមទៅឆាពេញប៉ោះយើងដាក់វាឆាវាតាមត្រឡប់ទៅគឺឆ្អិនឲ្យបងប្អូនបើខ្ញុំទុកវាយូរឯព្រោះអីអស់ជាតិវីតាមីន C អញ្ចឹងវីដេអូហ្នឹងគឺអត់មានអីច្រើនទេអរគុណបងប្អូនអ្នកគ្នាសម្រាប់ការមើលវីដេអូដល់ចប់ណាបាយបាយ